Environmental Health Perspective ការពីថ្ងៃច័ន្ទទី12ឧសភានេះបានបញ្ជាក់ផងដែរអំពីផលិតផលគីមីជាភ្នាក់ងារបង្កដុំពងហារីនៅក្នុងក្រពីងខ្លាញ់សត្វដុនរបស់សត្វឆ្មានិងមានពាក់ព័ន្ធក្នុងសត្វដុនរបស់មនុស្សផងដែរ នៅក្នុងបញ្ជីជ្រីឈ្មោះសារធាតុគីមីបង្កស្ជំងឺមហារីកសត្វដុនទាំង15ប្រភេទផលិតផលដែលបង្កគ្រោះថ្នាក់ខ្លាំងជាងគេគឺសារធាតុគីមីនៅក្នុងប្រេងសាំងប្រេងម៉ាស៊ូតនិងផ្សែងដែលចេញពីបំពង់ផ្សែងរថយន្តសារធាតុដែលមិនធ្វើឲ្យឆេះឬក៏មិនឆេះសារធាតុគីមីនៅក្នុងក្រណាត់ដែលគេដាក់សម្រាប់កុំឲ្យក្រណាត់នោះប្រឡាក់ឬក៏មិនចេះជាប់ដានសារធាតុគីមីនៅក្នុងថ្នាំលាងក្រចក ផលិតផលសម្រាប់លាងជំរះពណ៌ថ្នាំលាងជញ្ជាំងឬក៏ថ្នាំលាបផ្សេងនិងចង្កោមគ្រួសារផលិតផលសម្រាប់សម្រាប់មេរោគមីក្រូបដូចជាប្រើសម្រាប់ដាក់ទឹកឲ្យខ្លាយទៅជាទឹកស្អាតអាចផ្ទុកបានលក្ខណៈព័ត៌មានរកឃើញដែលក្រុមអ្នកស្រាវជ្រាវអាមេរិកនេះនឹងខ្លាយទៅជាការបង្ហាញផ្លូវវិទ្យាសាស្ត្រឲ្យកាន់តែមានកម្លាំងក្នុងការស្វែងរកមធ្យោបាយកាត់បន្ថយការប្រើប្រាស់ឬក៏ការប៉ះពាល់ប្រឈមនឹងសារធាតុគីមីមានបង្ក
ដែលអាចជួយដល់ការលូតលាស់របស់ប្រព័ន្ធភាពស៊ាំនិងការគ្រប់គ្រងយ៉ាងដូចមដេចស្ត្រីកើតជំងឺមហារីកនេះបាន នេះគឺជាការគូបញ្ជាក់របស់លោកវិទ្យាបណ្ឌិតនាយកស្រាវជ្រាវនៃវិទ្យាស្ថានញូតនរដ្ឋម៉ាសាឈូសេតសហរដ្ឋអាមេរិក កត្តាគ្រោះថ្នាក់ដែលបានរៀបរាប់ទាំងអំបាមានខាងលើនេះមិនត្រូវបានអ្នកស្រាវជ្រាវស្ដីអំពីជំងឺមហារីកសុដុនយកមកគិតគូពីមុនមកសោះភាពប្រឈមរបស់ស្ត្រីនៅចំពោះមុខសារធាតុគីមីជាភ្នាក់ងារបង្កជំងឺមហារីកមិនត្រូវបានទទួលការចាប់អារម្មណ៍កាលពីពេលមុននោះក៏ព្រោះតែខ្វះព័ត៌មានខ្វះរបាយការណ៍ស្ដីអំពីបណ្ដុំសារធាតុគីមីនៅក្នុងផលិតផលនីមួយសម្រាប់យកមកវិភាគ មិនថានៅសហរដ្ឋអាមេរិកឬនៅទីណាទេគ្រប់ស្ត្រីសុទ្ធតែកំពុងតែរស់ប្រឈមនឹងសារធាតុគីមីដែលអាចបង្កើនគ្រោះថ្នាក់កើតជំងឺមហារីកសុដុនបានទាំងអស់ក៏ប៉ុន្តែគួរឲ្យសោកស្ដាយភាគច្រើនគ្មាននរណាដឹងឡើយអំពីឥទ្ធិពលដ៏អាក្រក់នៃសារធាតុគីមីទាំងអស់នោះចំពោះសុខភាពទេមហារីកសុដុនគឺជាមូលហេតុទី២នៃមរណភាពរបស់ស្ត្រីអាមេរិកមានការជំងឺមហារីកជាមួយនឹងអត្រាស្លាប់ប្រមាណជា៤ម៉ឺននាក់ក្នុងឆ្នាំ២០១៤
ជាសរុបសហរដ្ឋអាមេរិកមានស្ត្រីកើតជំងឺមហារីកសុតដុនដល់ទៅជិត3លានអ្នកជំងឺមហារីកសុតដុនគឺជាជំងឺធំទី2ដែលអត្រាស្លាប់មានចំនួនខ្ពស់ក្នុងបើកើតក្នុងឋានៈពិភពលោកបន្ទាប់ពីជំងឺមហារីកមាត់ស្បូនទោះជាវិជាសាស្ត្របានស្គាល់ភាពជឿនលឿនយ៉ាងណាក៏ដោយក៏ចំនួនស្ត្រីកើតជំងឺមហារីកសុតដុនកើនឡើងឥតឈប់ឈរជារាល់ឆ្នាំ ជាអាននៅប្រទេសបារាំងមានស្ត្រីម្នាក់ក្នុងចំណោមស្ត្រី8នាក់មានអាការៈកើតជំងឺមហារីកសុតដុននេះហើយចំណែកនៅប្រទេសកម្ពុជាវិញចំនួនអ្នកកើតជំងឺមហារីកសុតដុនមានដល់ទៅ15%នៃចំនួនអ្នកជំងឺមហារីកទាំងអស់ដែលបានចូលមកពិនិត្យនិងព្យាបាលជំងឺនៅមន្ទីរពេទ្យនេះបានតាមទួលេខឆ្នាំ2008តើជំងឺមហារីកសុតដុនជាជំងឺអ្វីត្រូវធ្វើដោយម្តេចដើម្បីការពារសូមអញ្ជើញស្ដាប់ប្រសាសន៍លោកចមិនិត្យអ៊ីវសុខា នឹងទយោបហោទឹកដោះតែពេលដែលយើងមានបត់ទៅគឺថាអាចពេញផលិតទឹកដោះហ្នឹងវាបានបំពេញមុខងារវាផលិតទឹកដោះទៅហើយបហោទឹកដោះតាមទយោបមកថឹកនៅក្រោមក្បាលរបស់យើងនឹងតែជាទូទៅគឺថាការកើតមហារីកហ្នឹងគឺកើតមហារីកភាគច្រើននៅលើកំពេញបហោទឹកដោះហ្នឹងឯងស្ត្រីវ័យចំណាស់ក្រោយពីអស់រដូវទៅហ្នឹងគឺថាស្ត្រីប្រឈមមុខនឹងការជំងឺមហារីកច្រើនជាងស្ត្រីវ័យក្មេង ជានុសាសរបស់ពេទ្យនោះគឺស្ត្រីយុវចាប់ពី38ឆ្នាំទៅហ្នឹងយ៉ាងហោចណាស់ក៏រយៈពេល2ឆ្នាំម្ដងហ្នឹងយើងបានមកថតសុដនរបស់យើងហ្នឹងមើលតែយើងមានបញ្ហាអីកើតឡើងក្នុងសុដនរបស់យើងរាល់2ឆ្នាំម្ដងបើមិនយើងធ្វើបានអញ្ចឹងយើងកាត់បន្ថយអត្រានៃការជំងឺមហារីកសុដននឹងបានច្រើនមែនតើហើយយ៉ាងហោចណាស់នៅប្រទេសក្រីក្រហ្នឹងគឺថាបើមិនយើងប្រាំឆ្នាំ បានថតម្ដងនឹងគេហៅក៏យើងអាចបន្ថយអត្រានៃការជំងឺមហារីកសុដននឹងបាន50%ជំងឺមហារីកសុដននឹងអាចកាលណាវាកើតមកចំហៀងហើយវាអាចឆ្លងទៅមួយចំហៀងទៀតនឹងមានអត្រា1ទៅ2%មិនមែនទាំងអស់ទេ
นงตีมวยตีปียังสุดท้ายการเสียบ้ายังเธอมาการเสียบ้าจุดพุทธสตรีในการจึงมีมหาริจันดอนไทยนั่นค่ะการเสียบ้าแก่เสียบ้าดาววิธีเวกัสอาเสียบ้าดาวธนามกิมินั่งอาจจะการเสียบ้าดาวกัมเบสมัยรวมชิมวยนั่งออกโมนบนทางเดียดการเสียบ้าดังบุญนี่โอกโจคนนี้นั่นหนึ่งตอนเราก็พอเราเอาเอาสตรีในการมาเรียนตอนหายทำไมนี่ในซาลุโบกำเฮินในวิทยาศาสตร์นั่นก็ถ่ายเยอะมินทนำมวยเจ็ดก็ถ่ายในเกี่ยวกับการล้างน้ำใบซิดตัวเลือเซนและเอาการมาเรียนตอนนั้นในชีวิตศาสตร์ต่างกันถ้าเราจะมองสิบเลยไอ้เลยยังมีปอร์มีนกรุกรอนและตะพอลสไลเชียวกบันเจนซายเชสซาเทระนาเตียขนมเปรุงจำกาสลายเฉียวทำไมเนื้อระบบกลมเฮินทำไมเตี้ยเตะตรงเตนังกากาเปียกลมอ้อยกาจุ้มมหาริสดอนกากัดบันทอยเพียบประชมหรือกากาปะปวลนังกาสโรพลัตพอลกิมีปุลโดยแต่บานเรียบรอบคางเหลือตมเนื่องชิ้นนังอาจุยสังครุชีวิตโลกในเนียงบานฉลาดหรือก็ยังหายนะก็อาจุยกัดบันทอยครุกาจุ้มมหาริดอกกาสหายนิบานคลาดได้มาอย่างวินเทจอนุสัตว์ดอสำคัญบำพอดมวยเทจได้ยังครบรูปกู้แต่จองจำนุคือมันเข้าปีจุงงูมหาริดดอเตยเส้นเทจลอยในตีนาเกาะดอยประสันบานแน่จุงงูบานเตอร์ปีกรัวนั่งทัวกาวิเพียตอนเปเวเลียและตะเพียบในกาช่วยสร้างช่องชีวิตปัจจิมีนกำรัดขบัวให้กาอันเจียงเตยถอดหนึ่งตามด้านสกปรกเพียบเจียหน่อยคือเจียวิธีกาปีชีวิตดอประสาบำพอ